សួស្តីអ្នកខ្ញុំចង់សុផលពី Accounting for Cambodian សម្រាប់វេលាថ្ងៃនេះផងដែរនាងខ្ញុំបានរៀបចំទៅលើកិច្ចបញ្ជីការគណនេយ្យមួយថ្មីទៀតដើម្បីចែកជូនទៅកាន់បងប្អូននិងបណ្ដាបងប្អូនទាំងអស់ទុកជាចំណេះដឹងបន្ថែមគឺទៅលើកិច្ចបញ្ជីការគណនេយ្យជាមូលនិធិសាច់ប្រាក់ល្អិតដែលយើងហៅថាជា Petty Cash Fund ថាតើនៅក្នុងដំណើរការជាកិច្ចបញ្ជីការគណនេយ្យទៅលើការកត់ត្រាសម្រាប់មូលនិធិសាច់ប្រាក់ល្អិតយើងនឹងធ្វើការកត់ត្រាវាយ៉ាងដូចម្តេចអញ្ចឹងនៅទីនេះការបង្កើតទៅលើមូលនិធិសាច់ប្រាក់ល្អិតគឺសម្រាប់ប្រើប្រាស់ចំនួនតូចៗដែលកើតមានឡើងនៅក្នុងអង្គភាពនៅក្នុងកម្រិតនៃការប្រើប្រាស់ទៅលើមូលនិធិសាច់ប្រាក់ល្អិតគឺអាស្រ័យទៅតាមកម្រិតឬក៏ទំហំរបស់អង្គភាពអាជីវកម្មនៅក្នុងការសម្រេចចិត្តទៅលើការប្រើប្រាស់នៅទីនេះសម្រាប់កិច្ចបញ្ជីការដែលពាក់ព័ន្ធទៅជាមួយនឹងមូលនិធិសាច់ប្រាក់ល្អិតទី1គឺការបង្កើតឡើងទៅលើមូលនិធិសាច់ប្រាក់ល្អិតទី2ការទូទាត់ទៅលើមូលនិធិហ្នឹងនិងទី3ការបំពេញមូលនិធិត្រឡប់មកវិញអញ្ចឹងនៅទីនេះនៅពេលដែលយើងបង្កើតមូលនិធិសាច់ប្រាក់ល្អិតគេថាប្រសិនជា ABC បានសម្រេចចិត្តបង្កើត4000ដុល្លារគឺជាមូលនិធិសាច់ប្រាក់ល្អិតនៅថ្ងៃទី1ខែឧសភាអញ្ចឹងការកត់ត្រានៅក្នុងទិន្នន័យប្រវត្តិយើងនឹងធ្វើការកត់ត្រា debit ជា petty cash ចំនួន4000និង credit ជា cash ចា៎អញ្ចឹងនៅទីនេះគឺយើងនឹងធ្វើការកត់ត្រាទៅលើប្រតិបត្តិការមួយនេះដែលពាក់ព័ន្ធទៅជាមួយនឹងការបង្កើតមូលនិធិសាច់ប្រាក់ល្អិតអញ្ចឹងចង់បញ្ជាក់ជូនអ្នកទាំងអស់គ្នាថានៅក្នុងដំណើរការនៃការកត់ត្រានៅទីនេះនៅពេលដែលយើងបង្កើតវាឡើងថ្ងៃដែលយើងបង្កើតឧទាហរណ៍នៅក្នុងកិច្ចបញ្ជីការរបស់យើងនៅទីនេះគឺថ្ងៃទី1ខែឧសភាអញ្ចឹងនៅទីនេះថ្ងៃទី1ខែឧសភាយើងនឹងធ្វើការកត់ត្រា debit ជា petty cash ដោយសារតែអង្គភាពអាជីវកម្មនេះគឺ ABC Company ការបង្កើតមូលនិធិរបស់គាត់គឺមានតម្លៃ4000ដុល្លារភារកិច្ចនៃការបង្កើតរបស់គាត់គឺរយៈពេល2សប្តាហ៍2សប្តាហ៍គឺត្រូវបំពេញមូលនិធិសាច់ប្រាក់ល្អិតម្ដងអញ្ចឹងនៅទីនេះនៅថ្ងៃទី1ខែឧសភាគឺគាត់ធ្វើការកត់ត្រា petty cash ចំនួន4000 credit គឺ cash សាច់ប្រាក់របស់គាត់ថយតែមកកើនមូលនិធិសាច់ប្រាក់ល្អិតនៅក្នុងនេះករណីមួយទៀតពេលដែលយើងបំពេញមូលនិធិសាច់ប្រាក់ល្អិតនឹងត្រឡប់មកវិញការបំពេញមកវិញដោយសារតែក្នុងលក្ខខណ្ឌរបស់យើងគឺ2សប្តាហ៍យើងបង្កើតម្ដងអញ្ចឹងនៅទីនេះពីថ្ងៃទី1ដល់ថ្ងៃទី15ខែឧសភាចាប់ថ្ងៃទី15គឺជាថ្ងៃដែលយើងបំពេញទៅលើមូលនិធិសាច់ប្រាក់ល្អិតត្រឡប់មកវិញការដែលយើងបំពេញមកវិញដោយសារតែនៅក្នុងរយៈពេលពីថ្ងៃ1ឧសភាដល់ថ្ងៃទី15ឧសភាក្រុមហ៊ុនបានទូទាត់ទៅលើចំណាយសាច់ប្រាក់ល្អិតមួយចំនួនរួចហើយអញ្ចឹងមកដល់រយៈពេលនេះគឺយើងត្រូវបំពេញទៅលើសាច់ប្រាក់ដែលយើងបានប្រើប្រាស់សម្រាប់សាច់ប្រាក់ល្អិតដែលក្រុមហ៊ុនបានបង្កើតឡើងអញ្ចឹងឧទាហរណ៍ថានៅទីនេះអ្នកដែលកាន់កាប់ទៅលើ Petty Cash Fund គាត់បានស្នើមូលប្រតិបត្តិចំនួន3610ដែលសារតែនៅក្នុងរយៈពេល2សប្តាហ៍នេះក្រុមហ៊ុនបានចំណាយទៅលើ Petty Cash អស់ចំនួន3610ការប្រើប្រាស់នេះគឺធ្វើឲ្យសាច់ប្រាក់របស់យើងនៅសល់390ពីព្រោះនៅក្នុងការបង្កើតរបស់យើងគឺ4000ឥឡូវនេះយើងបានប្រើប្រាស់អស់3610អញ្ចឹងនៅទីនេះយើងសល់ចំនួន390ដូច្នេះសាច់ប្រាក់ដែលយើងត្រូវទទួលបានត្រឡប់មកវិញតាមរយៈការប្រើប្រាស់នៅទីនេះដោយសារតែក្រុមហ៊ុនបានចំណាយទៅលើ post tax អស់1520ចំណាយទៅលើ freight out អស់1640និងចំណាយទៅលើ miscellaneous ចំនួន450ចា៎អញ្ចឹងនៅក្នុងករណីដែលយើងបានចំណាយទៅលើទាំងអស់នេះដែលកើតមានឡើងអស់ចំនួន3610ដែលកើតឡើងទៅលើខ្ទង់ចំណាយទាំង3ចឹងអង្គភាពអាជីវកម្មត្រូវបំពេញត្រឡប់មកវិញធ្វើម៉េចឲ្យបាន4000ពីព្រោះ2សប្តាហ៍បង្កើត Petty Cash Fund ម្ដងចា៎អញ្ចឹងក្រុមហ៊ុនមានចំណាយទៅលើថ្លៃប្រេសនីក្រុមហ៊ុនមានចំណាយទៅលើថ្លៃដឹកជញ្ជូននិងក្រុមហ៊ុនមានចំណាយទៅលើថ្លៃផ្សេងផ្សេងចា៎ដែលកើតមានឡើងអញ្ចឹងសរុបអស់3610អញ្ចឹងការកត់ត្រាបំពេញមកវិញទៅលើមូលនិធិសាច់ប្រាក់ល្អិតគឺយើងនឹងធ្វើការកត់ត្រានៅថ្ងៃទី15 debit យើងប្រើពាក្យ post tax expense debit យើងប្រើពាក្យ freight out debit យើងមានកាត់គណនី miscellaneous expense និង credit គឺ cash មានន័យថាអង្គភាពអាជីវកម្មបានថយសាច់ប្រាក់3610ដើម្បីយកទៅបំពេញនៅក្នុង petty cash កន្លែងហ្នឹងតើអ្នកគ្នាចាការដែលយើងសាច់ប្រាក់របស់យើងថយ3610គឺដោយសារតែយើងបានចំណាយទៅលើមូលនិធិសាច់ប្រាក់ល្អិតទាំងអស់នេះចាយើងបានចំណាយទៅលើករណីហ្នឹងចា
ចឹងនៅក្នុងឧទាហរណ៍នេះមួយទៀតថាបើសិនជាករណីដែលការចំណាយរបស់យើងអស់ចំនួន3610មានន័យថាសាច់ប្រាក់របស់យើងគឺត្រូវនៅសល់390ប៉ុន្តែនៅទីនេះអ្នកដែលរក្សាសាច់ប្រាក់គាត់រាប់នៅចុងក្រោយបរិច្ឆេទឃើញសាច់ប្រាក់នៅសល់តែ360បាត់អស់30ដុល្លារបាត់អស់30ដុល្លារអញ្ចឹងមានន័យថានៅទីនេះតកតងទៅនឹងលុយដែលយើងស្នើសុំដើម្បីបំពេញសម្រាប់សាច់ប្រាក់ល្អិតត្រឡប់មកវិញគឺ3640មិនមែន3610ដូចក្នុងករណីមុនទេចឹងនៅទីនេះ ABC នឹងធ្វើការកត់ត្រាដោយករណីមុនអញ្ចឹងប៉ុន្តែយើងគ្រាន់តែថែមករណីមួយគឺ cash over and short មានន័យថាលុយរបស់យើងបានបាត់ cash over and short នៅពេលដែលយើងកត់វានៅខាង debit មានន័យថាយើងបាត់តែនៅក្នុងលក្ខខណ្ឌខ្លះយើងកត់វានៅខាង credit មានន័យថាលុយរបស់យើងលើសចា៎ចឹងឧទាហរណ៍ថាបើសិនជាករណីដែលយើងចាយអស់3610ប៉ុន្តែសាច់ប្រាក់របស់យើងបែរជានៅសល់ដល់ទៅចំនួន420អញ្ចឹងមានន័យថាលុយរបស់យើងលើស30ដុល្លារនៅក្នុងការកត់ត្រានៅទីនេះគឺយើងប្រើករណី debit ជា post tax expense debit ជា frac out debit ជា miscellaneous expense ប៉ុន្តែ cash over and short ត្រូវកត់ត្រានៅខាង credit វិញអញ្ចឹង cash over and short យើងនឹងកត់វានៅខាង debit នៅពេលដែលយើងបាត់លុយហើយ cash over and short យើងនឹងកត់វានៅខាង credit នៅពេលដែលយើងសល់លុយរបស់យើងវាលើសលើសពីចំនួនដែលយើងបានប្រើហើយមានន័យថាបរិមាណដែលនៅសល់គឺលើសពីចំនួនជាក់ស្ដែងដែលយើងត្រូវសល់ចឹងនៅក្នុងលក្ខខណ្ឌនេះគឺយើងត្រូវបំពេញឬក៏យើងត្រូវកត់ត្រា cash over and short នៅខាង credit ចាអរគុណច្រើនទាំងអស់គ្នាដែលបានតាមដានទៅលើការបង្ហាញរបស់នាងខ្ញុំសម្រាប់វេលាថ្ងៃនេះទៅលើកិច្ចបញ្ជីការគណនេយ្យសម្រាប់មូលនិធិសេដ្ឋកិច្ចល្អិតយើងនឹងជួបគ្នានៅคลิปវីដេអូក្រោយៗជាបន្តទៀតអរគុណច្រើន